គឺអ៊ីរ៉ង់បានបាញ់ drone មួយគ្រឿងសម្ដៅទៅនាវាដឹកយន្តហោះរបស់សហរដ្ឋអាមេរិក USS Abrams ក៏ប៉ុន្តែត្រូវបានយន្តហោះចម្បាំងប្រភេទ F-35 របស់សហរដ្ឋអាមេរិកបានបាញ់ទម្លាក់ទន្ទឹមគ្នានោះដែរនៅថ្ងៃដដែលនេះក្នុងរយៈពេលប្រមាណម៉ោងក្រោយមកនៅថ្ងៃអង្គារនេះគឺអ៊ីរ៉ង់បានព្យាយាមឡើងទៅចាប់យកនាវាដឹកប្រេងមួយទៀតរបស់សហរដ្ឋអាមេរិកក៏ប៉ុន្តែត្រូវបានកងឆ្មាំសមុទ្រកងនាវាជើងទឹករបស់សហរដ្ឋអាមេរិកបានដេញចេញវិញហើយបានបើកអមនាវានោះចេញផុតពីតំបន់គ្រោះថ្នាក់នៅថ្ងៃអង្គារនេះអង្គារទី3ខែកុម្ភៈនេះគឺខាងកងទ័ពជើងទឹករបស់សហរដ្ឋអាមេរិកបានបាញ់ drone របស់អ៊ីរ៉ង់មួយគ្រឿងដែលបានហោះមកសម្ដៅនាវាដឹកយន្តហោះរបស់សហរដ្ឋអាមេរិកនៅក្នុងសមុទ្រអារ៉ាប់ហើយនេះបើយោងតាមការបញ្ជាក់របស់ខាងមេបញ្ជាការយុទ្ធភូមិភាគកណ្ដាលរបស់សហរដ្ឋអាមេរិក drone ដែលហោះមកសម្ដៅលើនាវានោះគឺប្រភេទ Shahid 139ក៏ប៉ុន្តែគឺត្រូវបានសហរដ្ឋអាមេរិកបាញ់ទម្លាក់ដែលនៅចម្ងាយប្រមាណជា500ម៉ៃ500ម៉ៃគឺបានន័យថា700-800គីឡូម៉ែត្រពីខាងឆ្នេរសមុទ្ររបស់អ៊ីរ៉ង់ដែលបានបាញ់ drone នោះសម្ដៅមកនាវារបស់សហរដ្ឋអាមេរិកយ៉ាងគោកក្លឿនតែម្ដងហើយនៅក្នុងការវិវត្តមួយទៀតគឺបានឲ្យដឹងថាខាងកងកម្លាំងរបស់អ៊ីរ៉ង់នោះក៏បានព្យាយាមឡើងនាវាដឹកប្រេងរបស់សហរដ្ឋអាមេរិកមួយដែលបើកកាត់ឆ្លងកាត់នៅលើច្រកសមុទ្រគេហៅថាច្រក Hormuz ក៏ប៉ុន្តែនាវានោះមិនបានជោគជ័យគឺនាវាឈ្មោះថា Stena Imperative បានបើកបង្កើនល្បឿនហើយបានតាក់ទងឲ្យខាងយោធាជើងទឹករបស់សហរដ្ឋអាមេរិកទៅជួយពេលនឹងសហរដ្ឋអាមេរិកក៏បានបញ្ជូននាវាដែលពិឃាតប្រភេទ USS McCall ដែលមានបំពាក់មីស៊ីលផងដែរទៅអមនាវាដឹកទំនិញនោះហើយនឹងក៏មានកងកម្លាំងអាកាសអស់ពីលើអមផងដែរបានរួចផុតពីស្ថានភាពគ្រោះថ្នាក់បាទនេះគឺជាសកម្មភាពមួយដែលកើតឡើងយ៉ាងប្រថុយប្រថានយ៉ាងគ្រោះថ្នាក់ដែលកើតមាននៅក្នុងតំបន់ក្នុងខណៈពេលដែលសហរដ្ឋអាមេរិកមន្ត្រីសហរដ្ឋអាមេរិកនិងមន្ត្រីរបស់អ៊ីរ៉ង់កំពុងតែព្យាយាមចង់ជួបចរចាគ្នាអំពីកម្មវិធីអាវុធនុយក្លេអ៊ែររបស់អ៊ីរ៉ង់គឺកិច្ចព្រមព្រៀងដែលទប់ស្កាត់អាវុធនុយក្លេអ៊ែរនិងអាវុធប្រឡាយលោកនានារវាងសហរដ្ឋអាមេរិកនិងប្រទេសរុស្ស៊ីនឹងបាននឹងផុតកំណត់នៅថ្ងៃប្រហ័សសប្តាហ៍នេះហើយក៏ប៉ុន្តែលោក Donald Trump មិនបានបង្ហាញចេតនាណាថានឹងចង់ឲ្យកិច្ចព្រមព្រៀងនោះបន្តទៀតទេដែលនាំឲ្យមានការព្រួយបារម្ភថានឹងមានការប្រណាំងសពាវុធគ្នារវាងមហាអំណាចនេះឡើងវិញនេះគឺជាសេចក្តីរាយការណ៍របស់សារព័ត៌មាន Politico បានឲ្យដឹងថាកិច្ចព្រមព្រៀងដើម្បីទប់ស្កាត់ឬក៏កំហិតការរីកសាយអាវុធរវាងសហរដ្ឋអាមេរិកជាមួយនឹងប្រទេសរុស្ស៊ីឬក៏យើងហៅសាមញ្ញថាកិច្ចព្រមព្រៀងត្រួតបាទគ្រប់គ្រងអាវុធរវាងសហរដ្ឋអាមេរិកនិងរុស្ស៊ីនោះគឺឥឡូវនេះនឹងផុតកំណត់នៅថ្ងៃប្រហ័សនេះហើយកិច្ចព្រមព្រៀងហ្នឹងគឺបានចូលតាំងពីការបញ្ចប់សង្គ្រាមត្រជាក់រវាងប្រចាំប្រទេសជាមួយនឹងអតីតសហភាពសូវៀតម្ល៉េះបាទឥឡូវនេះគឺកិច្ចព្រមព្រៀងនេះគឺមានការគ្រប់គ្រងពីចំនួនគ្រាប់បែកបរមាណូប្រទេសណាទៅមានប្រមាណមីស៊ីលណាទៅមានប្រមាណដែលធ្វើឲ្យមានការទំនុកចិត្តគ្នារវាងមហាអំណាចទាំងពីរនេះដែលមិនប្រកួតប្រជែងគ្នាផលិតអាវុធដើម្បីយកមកគម្រាមកំហែងគ្នាក៏ប៉ុន្តែលោកត្រាំលោកថាលោកអត់ចង់នៅពេលដែលខាងរុស្ស៊ីមកចរចាតាំងពីខែកញ្ញាកន្លងមកគឺលោកត្រាំលោកមិនទាន់ចង់បានពន្យាកិច្ចព្រមព្រៀងនេះនៅឡើយទេសន្ធិសញ្ញានេះនៅឡើយទេដោយលោកយល់ថាគួរតែធ្វើសន្ធិសញ្ញាថ្មីដែលក្នុងនោះគឺមានការបញ្ចូលខាងប្រទេសចិនចូលក្នុងផងដែរដោយសារក្នុងរយៈពេលចុងក្រោយនេះគឺចិនដោយសារតែมันមានជាភាគីមួយនៃសន្ធិសញ្ញានៃការហាម5រិទ្ធសាយអាវុធនោះបានខិតខំផលិតអាវុធរបស់ខ្លួនជាច្រើនហើយខាងរុស្ស៊ីនេះក៏ចឹងដែរបើទោះបីជាខ្លួនមានកិច្ចព្រមព្រៀងនឹងក៏ដោយក៏ខ្លួនបានផលិតអាវុធមីស៊ីលផ្លោងរយៈមធ្យមដូចជាប្រភេទ Oreshnik
ដែលជាគេថា hypersonic នោះជាច្រើនផងដែរដែលជាការមួយរំលោភនឹងកិច្ចព្រមព្រៀងនោះទៅហើយដូច្នេះគឺសហរដ្ឋអាមេរិកគាត់ចង់បានកិច្ចព្រមព្រៀងមួយដែលអាចនឹងបញ្ចូលចិនទៅក្នុងនោះផងដែរដោយឡែករុស្ស៊ីវិញក៏ចឹងដែរគាត់ចង់បានកិច្ចព្រមព្រៀងថ្មីដែរដែលនៅក្នុងនោះគឺបញ្ចូលបារាំងនិងអង់គ្លេសនៅក្នុងនោះដែរគឺចង់គ្រប់គ្រងបារាំងហើយនិងអង់គ្លេសមិនឲ្យរីកសាយអាវុធផងដែរបាទដូច្នេះនេះតើការវិវត្តនឹងទៅយ៉ាងណាប៉ុន្តែអ្វីដែលអ្នកជំនាញនិងអ្នកតាមដានព្រួយបារម្ភគឺប្រសិនបើគ្មានសន្ធិសញ្ញាគ្រប់គ្រងអាវុធដូចនេះទេអាចនឹងមានគ្រោះថ្នាក់ឲ្យមហាអំណាចទាំងនេះរីកសាយអាវុធគឺរត់កំណាំងសភាវុធគ្នាឡើងវិញដែលជារឿងមួយគ្រោះថ្នាក់សម្រាប់ពិភពលោកក៏ដូចជាការមួយបង្វែរថវិកាសម្រាប់ការអភិវឌ្ឍវិស័យសង្គមការកាត់បន្ថយភាពក្រីក្រនិងជំងឺនានាហ្នឹងមិនបានដល់យកមកការផលិតអាវុធវិញគឺនៅថ្ងៃអង្គារនេះលោកប្រធានាធិបតីដូណាល់ត្រាំបានចុះហត្ថលេខាទៅលើច្បាប់ថវិកាដើម្បីបើករដ្ឋាភិបាលសហព័ន្ធវិញហើយបន្ទាប់ពីបានបិទអស់មួយរយៈពេលខ្លីកាលពីព្រឹកព្រលឹមថ្ងៃសៅរ៍រហូតដល់ថ្ងៃច័ន្ទដោយសារតែសភានៅសម្រាប់វិសមកាលហើយមានការខ្វែងគំនិតគ្នាខ្លះតម្រុំតែមានការឯកភាពគ្នាបោះឆ្នោតគ្រប់គ្រងសេចក្តីព្រាងច្បាប់នេះនៅថ្ងៃអង្គារនេះបាទក៏ប៉ុន្តែគឺក្រសួងមួយចំនួនភាគច្រើនបាទនឹងទទួលបានថវិការហូតដល់បញ្ចប់ឆ្នាំសារពើពន្ធគឺថ្ងៃទី30ខែកញ្ញាឆ្នាំនេះដោយឡែកតែក្រសួងសន្តិសុខមាតុភូមិនៅកម្ពុជាហៅថាក្រសួងមហាផ្ទៃគឺនឹងទទួលបានថវិកាតែចំនួន2សប្តាហ៍ទៀតតែប៉ុណ្ណោះដើម្បីទុកពេលឲ្យសមាជិករដ្ឋសភានិងព្រឹទ្ធសភានៃគណៈបកទាំងពីរពិភាក្សាគ្នាអំពីនីតិវិធីយ៉ាងណាដើម្បីបង្ក្រាបការធ្វើការងាររបស់ប៉ូលីសអន្តោប្រវេសន៍ឯកុំឲ្យមានស្ថានភាពដូចពេលបច្ចុប្បន្ននេះដែលធ្វើឲ្យមានការរិះគន់យ៉ាងខ្លាំងប្រសិនបើមិនមានការឯកភាពគ្នាទេគឺប៉ូលីសអន្តោប្រវេសន៍ក្រសួងសន្តិសុខមាតុភូមិនឹងត្រូវផុតថវិកានៅថ្ងៃទី14ខែកុម្ភៈដែលនឹងទាមទារឲ្យមានការបោះឆ្នោតឡើងវិញនេះគឺជាព័ត៌មានសំខាន់ដែលបានកើតមានឡើងនៅរដ្ឋធានី Washington គឺលោកចនធូនដែលជាប្រធានសម្លេងភាគច្រើននៃព្រឹទ្ធសភារបស់សហរដ្ឋអាមេរិកគឺមកពីខាងគណៈបក្សសាធារណរដ្ឋបានឆ្លើយតបជាមួយនឹងលោកប្រធានាធិបតីដូណាល់ត្រាំវិញនៅថ្ងៃអង្គារនេះថាអត់មានទេការរៀបចំគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដែលគ្រប់គ្រងទូទាំងសហរដ្ឋអាមេរិកនោះលោកចនធូនបាននិយាយថានេះគឺជារឿងរដ្ឋធម្មនុញ្ញរបស់សហរដ្ឋអាមេរិកបានតម្រូវឲ្យរដ្ឋនីមួយទេជាអ្នករៀបចំការបោះឆ្នោតសភាព្រឹទ្ធសភានិងបកជាតិដទៃទៀតនោះប្រតិកម្មរបស់លោកចនធូនគឺកើតមានឡើងមួយថ្ងៃបន្ទាប់ពីលោកប្រធានាធិបតីដូណាល់ត្រាំបានថ្លែងកាលពីថ្ងៃច័ន្ទម្សិលមិញដែលលោកបញ្ជាក់ថាខាងគណៈបក្សសាធារណរដ្ឋនៅសភាគួរតែអនុម័តឬក៏ធ្វើច្បាប់និងអនុម័តច្បាប់ដែលបង្កើតនៅគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតទូទៅមួយបាទដោយលោកសង្ស័យទៅលើរដ្ឋមួយចំនួនថាមានការរៀបចំការបោះឆ្នោតមិនបានត្រឹមត្រូវមានការកេរបន្លំក៏ប៉ុន្តែលោកចនធូនបាននិយាយថានេះគឺជារឿងរដ្ឋធម្មនុញ្ញដែលមិនអាចអនុញ្ញាតឲ្យធ្វើដូច្នេះបានទេហើយលោកពេញចិត្តនឹងឲ្យមានគណៈកម្មាធិការរៀបចំការបោះឆ្នោតតាមរដ្ឋចំនួន50ជាជាងតែមួយពីព្រោះបើកាលណាគេចង់លួចចូលទៅក្នុងប្រព័ន្ធកែទិន្នន័យគេងាយស្រួលធ្វើជាងបើសិនជាចូលទៅក្នុងប្រព័ន្ធតែមួយរបៀបថ្នាក់ជាតិប៉ុន្តែបើមានតាមរដ្ឋនីមួយគឺពិបាកជាងហើយក៏វាជារឿងច្បាប់ទម្លាប់ផងដែរដែលមិនអនុញ្ញាតឲ្យរដ្ឋនីមួយធ្វើដូចឲ្យសភាសហរដ្ឋអាមេរិកធ្វើដូច្នេះទេបាទអញ្ចឹងប្រិយមិត្តបានយល់ទេណាបាទសម្រាប់ទៅថ្ងៃខាងមុខបើសិនជាមាននរណានិយាយអ្វីគឺរដ្ឋធម្មនុញ្ញសហរដ្ឋអាមេរិកគឺមានតែគណៈកម្មាធិការរៀបចំការបោះឆ្នោតថ្នាក់រដ្ឋទេអត់មានថ្នាក់ជាតិទេអញ្ចឹងដើម្បីបានដំណឹងព័ត៌មានថ្នាក់ជាតិគឺដឹងតែពីសារព័ត៌មានទេគាត់ត្រូវតែចងក្រងព័ត៌មាននឹងសម្រាប់មហាជនគឺបើតាមសេចក្តីរាយការណ៍របស់ Asia Times បានឲ្យដឹងថាគឺក្រុមហ៊ុន AIA សំទោសគឺក្រុមហ៊ុន Air Cambodia បានខ្លាយទៅជាអតិថិជនដ៏ល្អមួយថ្មីទៀតហើយរបស់ក្រុមហ៊ុន Boeing របស់សហរដ្ឋអាមេរិកដោយបានឲ្យដឹងថាក្រុមហ៊ុននេះនឹងទិញយន្តហោះប្រភេទ Boeing 737 Max 8S
ចំនួន20គ្រឿងពីសហរដ្ឋអាមេរិកពីក្រុមហ៊ុន Boeing ដែលទិញដំបូងគឺទិញ10គ្រឿងសិនបាទនេះបើតាមការប្រកាសនៅថ្ងៃដំបូងតែម្ដងនៃការតាំងពិព័រណ៍យន្តហោះនៅក្នុងប្រទេសសិង្ហបុរីបើយោងតាមគេហទំព័ររបស់ក្រុមហ៊ុន Boeing គឺការទិញយន្តហោះនេះបាទគឺជាការមួយដែលបានបញ្ជាទិញហើយនឹងបានដាក់ឲ្យដឹងតាមគេហទំព័ររបស់ក្រុមហ៊ុន Boeing ផងដែរបើយោងតាមប្រធានរបស់ក្រុមហ៊ុន Air Cambodia គឺលោកបណ្ឌិត David Zwan បាននិយាយថាការដែលក្រុមហ៊ុននេះទិញយកយន្តហោះប្រភេទ737-8នេះគឺជារឿងមួយដែលមកដំកើងផលិតក្រុមសេវាយន្តហោះរបស់ក្រុមហ៊ុនដោយសារតែយន្តហោះនេះគឺជាយន្តហោះប្រភេទដែលគេថាសន្សំសំចៃធម្មពលមិនសូវចំណាយធម្មពលច្រើនគឺពិតជាជួយទៅដល់ការរីកចម្រើនរបស់ក្រុមហ៊ុនផងដែរលោកយល់ថានេះគឺជាការវិនិយោគទុនមួយដែលបាទមានសារៈសំខាន់សម្រាប់សេវារបស់ក្រុមហ៊ុនក្នុងការដឹកអ្នកដំណើរបាទដើម្បីបង្កើតការងារផងដែរហើយក៏ដើម្បីផ្ដល់ឱកាសវឹកវើនិងពង្រឹងសហគមន៍របស់កម្ពុជាបាទដោយសារតែបច្ចុប្បន្ននេះគឺក្រុមហ៊ុននៅប្រើប្រាស់យន្តហោះប្រភេទមិនទាន់ទំនើបទេគឺដូចជា ATR Airbus ដែលប្រភេទចាស់ឥឡូវនេះគឺទទួលបានយន្តហោះថ្មីនេះគឺនឹងធ្វើការ upgrade ឲ្យវាបានកាន់តែទំនើបហើយដល់ឡែកខាងក្រុមហ៊ុន Boeing វិញគឺអនុប្រធានជាន់ខ្ពស់របស់ក្រុមហ៊ុនដែលទទួលបន្ទុកខាងការលក់ដូរនិងទីផ្សាររបស់ក្រុមហ៊ុន Boeing ក៏បានបញ្ជាក់ផងដែរថាគឺក្រុមហ៊ុនស្វាគមន៍ប្រទេសកម្ពុជាក្នុងនាមជាសមាជិកថ្មីទៀតអតិថិជនថ្មីរបស់ក្រុមហ៊ុនហើយក្រុមហ៊ុន Boeing នឹងខិតខំធ្វើការជាមួយនឹងកម្ពុជាដើម្បីធ្វើយ៉ាងណាឲ្យការប្រើប្រាស់យន្តហោះនេះប្រកបដោយប្រសិទ្ធភាពដោយសារតែយន្តហោះនេះមានលក្ខណៈសន្សំសំចៃប្រេងមានប្រសិទ្ធភាពខ្ពស់ដូច្នេះគឺជារឿងមួយដែលល្អសម្រាប់ដំណើរការបាទនេះគឺជាដំណឹងមួយដែលបង្ហាញអំពីការរីកចម្រើនខាងទំនាក់ទំនងរវាងសហរដ្ឋអាមេរិកហើយនិងប្រទេសកម្ពុជាប្រិយមិត្តនៅចាំបានទេគឺជាផ្នែកមួយនៃការដែលកម្ពុជាចរចាជាមួយនឹងរដ្ឋបាលលោកត្រាំនោះគឺមានការសន្យាទិញយន្តហោះនោះដើម្បីឲ្យមានការបញ្ចុះពន្ធបានច្រើនពីសហរដ្ឋអាមេរិករហូតដល់ចំនួន 19% ដូចជាប្រទេសថៃដែរនេះគឺជាសេចក្តីរាយការណ៍របស់សារព័ត៌មាន Washington Post គឺបានឲ្យដឹងថាក្រុមអ្នកសង្កេតស៊ើបអង្កេតរបស់បារាំងបានចូលឆែកឆេរការិយាល័យរបស់ក្រុមហ៊ុន X របស់លោក Elon Musk នៅទីស្នាក់ការរបស់ពួកគេនៅទីក្រុងប៉ារីសនឹងតែម្ដងបាទពីព្រោះនេះជាផ្នែកមួយនៃការស៊ើបអង្កេតទាក់ទងនឹងបទល្មើសព្រំប្រទានដែលមានការចាប់ប្រកាន់ចំនួន7ក្នុងពេលកន្លងមកក្នុងនោះគឺការចាប់ប្រកាន់ថាក្រុមហ៊ុននេះឬក៏បណ្ដាញសង្គម X នេះមានផ្សព្វផ្សាយនៅមាតិកាព័ត៌មានដែលប្រឆាំងនឹងជនជាតិជីវីលហើយក្នុងនោះក៏មានដូចជាការចែករំលែកនៅរូបភាពអាហារភាសកុមារផងដែរchild pornography ផងដែរដើម្បីឲ្យដឹងថាតើវេទិកានេះមានការចែកចាយដូច្នេះអត់បាទគឺការស៊ើបអង្កេតនេះគឺកើតមានឡើងដែលជាផ្នែកមួយនៃកិច្ចខិតខំប្រឹងប្រែងរបស់រដ្ឋាភិបាលនៅអឺរ៉ុបហ្នឹងបាទដើម្បីទប់ស្កាត់ការផលិតមាតិកាណាដែលខុសច្បាប់ដែលយកមកផ្សព្វផ្សាយតាមបណ្ដាញសង្គម X ដែលពីមុនមកគេហៅថា Twitter ហ្នឹងបាទប៉ុន្តែគេក៏មានការព្រួយបារម្ភដែរគឺការចូលឆែកឆេរនេះអាចនឹងធ្វើឲ្យមានការប៉ះទង្គិចជាមួយនឹងសហរដ្ឋអាមេរិកផងដែរអំពីការនិយមន័យថាសេរីភាពនៃការបញ្ចេញមតិតាមអនឡាញតើវាដើរដល់កម្រិតណាដូច្នេះសកម្មភាពនេះតើវាជាការមួយរដ្ឋបတ်ទៅដល់សេរីភាពនៃការបញ្ចេញមតិដែរឬទេជាពិសេសគឺមតិតាក់ទងជាមួយនឹងជនជាតិជីវិតដែលគេចាត់ទុកថាប្រឆាំងនឹងជនជាតិជីវិតឬក៏ជនជាតិអ៊ីស្រាអែលបាទសូមអរគុណប្រិយមិត្តទាំងអស់គ្នាដែលបានចូលមកទទួលយកការចែករំលែកព័ត៌មានរបស់ខ្ញុំហើយអធិស្ឋានផងណាបាទរត់ចុះរត់ឡើងដោយសារតែអ៊ីនធឺណិតមិនបានល្អឥឡូវហ្នឹងនៅតែតាមទទួលយកព័ត៌មានពីខ្ញុំចឹងខ្ញុំរវល់បន្តិចដែរថ្ងៃនេះចឹងអត់បានឆ្លើយនឹងសំណួរចម្លើយអ្វីទេបាទចឹងសូមអរគុណសូមជម្រាបលា